អឺខ្ញុំគិតថាបើសិនជាយើងយើងមើលឃើញផែនការអីក៏ដោយມັນថាតែផែនការរាយវិធីទេអឺបើយើងនិយាយអំពីការរៀបចំអឺផែនការឲ្យមានប្រសិទ្ធភាពវាមានកត្តារួមសំរបស់វាច្រើនចាហើយបើយើងងាកមកផែនការហេរ៉ៃវិធីគ្រូសាសនៅក្នុងនេះវាមានពាក្យថាហេរ៉ៃវិធីវាមានពាក្យថាគ្រូសាសទៀតអញ្ចឹងបើយើងនិយាយអំពីគ្រូសាស គឺយើងនិយាយពីសមាជិកនៅក្នុងក្រុមគ្រួសារក្នុងនេះប្រហែលជាយើងសម្ដៅទៅលើគូស្វាមីភរិយាថ្មីមែនទេស៊ីទៅនឹងបរិធានបတ်របស់យើងមានទាំងប្តីមានទាំងប្រពន្ធចាអញ្ចឹងផែនការហេរិរិទ្ធគ្រួសារត្រូវមានការចូលរួមទាំងប្តីទាំងប្រពន្ធសម្រាប់ខ្ញុំជាបတ်វិសាទផងហើយក៏ជាការដែលយើងអាចមើលឃើញនៅប្រសិទ្ធភាពជារួមខ្ញុំតែងតែឲ្យតម្លៃទៅលើការចាប់ផ្ដើមពីកុលដៅ នៅពេលដែលយើងមានកុលដៅផ្ទាស់ខ្លួនម្នាក់ៗជារឿងប្រសារពីព្រោះថាមុននឹងចាប់ដៃគ្នាជាគូស្វាមីភរិយាថ្មីតោងឲ្យម្នាក់ៗនោះស្គាល់ខ្លួនឯងច្បាស់ហើយមើលឲ្យឃើញថាអ្វីជាគុលដៅផ្ទាស់ខ្លួនលហូតដល់ពេលយើងរៀបការជាមួយគ្នាគូស្វាមីភរិយាថ្មីនឹងត្រូវតែយើងហៅថាធ្វើមិចឲ្យយើងឲ្យយើង merged ពីនឹងបញ្ចូលគ្នាដោយมันឲ្យខំប្រមៃវាជាម្រួយពេលខ្លះវាត្រូវកាត់ខាងនេះបន្តិចកាត់ខាងនោះបន្តិចប៉ុន្តែយ៉ាងណាក៏ដោយកុំឲ្យវាជារឿងខកចិត្តកុំឲ្យវាជារឿងដែរយើងអត់សុខใจចិត្តដ៏ដូចបងជួយមានវិធីសាស្ត្រធ្វើអីដែលយើងសុខใจចិត្តធ្វើអីដែលយើងព្រមគ្នាអានឹងវាធ្វើឲ្យយើងមានកម្លាំងនៅក្នុងការធ្វើ ពីបងប្អូនដែរយើងធ្វើផែនការមួយដែរការបកខំវាគ្រាន់តែជាផែនការឯងវាមិនបកតតែយើងយកផែនការហ្នឹងញុំមកប្រើដោយសុบายចិត្តហើយជាពិសេសរឿងគ្រួសារទៀតវាពេលខ្លះវាមិនវាមិនប៉ះតែរឿងបច្ចេកទេសឯងវាប៉ះ emotion វាវាត្រូវការអញ្ចឹងបានខ្ញុំជម្រាបតាំងពីខាងដើមថាត្រូវត្រៀមចិត្ត កាយចិត្តបញ្ញាស្មារតីអារម្មណ៍មโนសញ្ចេតនានោះវា influence វាមានអតិពលទៅលើផែនការរញ្ញធម៌គ្រូសាសនានឹងទឹកមូលតែម្ដងចាបែបផ្ដាំចេញពីគោលដៅច្បាស់លាស់គ្រូសាសនាបើយើងចាប់ដៃគ្នាយើងចង់មើលឃើញបែបហ្មិចអញ្ចឹងនៅក្នុងគោលដៅនឹងដែលពួកយើងជាបັດពិសោធន៍ពេលយើងឲ្យតម្លៃទៅ love a five fly goal ហ្នឹងណាដែលខ្ញុំនិយាយពេល5មិញហ្នឹងណា goal to live goal to learn goal to love goal to lead goal to live a legacy ចឹងបានន័យថាគោលដៅនៅក្នុងការរស់នៅយើងចង់ឃើញការរស់នៅរបស់យើងនឹងមិនដូចស្តង់ដាររបស់គ្រួសារយើងនឹងបែបមិនយើងនៅផ្ទះប៉ុណ្ណាចាឲ្យដូចបើគោលដៅដូចអនុសាសន៍របស់បងជួរបញ្ជាក់ថាយើងនៅផ្ទះមកលមមសំរុំយើងយើងបង្កើនទ្របណាដែលវាជិទ្របសកម្មដែលវាជួយឲ្យយើងចម្រើនថែមទៀតអាហ្នឹងយើងត្រូវទៅចែកគ្នាយើងត្រូវគិតគ្នាព្រោះធម្មតាជាពិសេសគ្រួសារសម័យថ្មីគូស្វាមីប្តីថ្មីយើងក្មេងយើង វាហៅថាយើងនៅខ្មែរយើងយើងចង់ឲ្យគេហៅថាជាមួយនៅសង្គមទំនើបផងថាទំនើបភាវឧប ني កម្មបើពេលខ្លះយើងអាចថាវាជាអាចជាភាពភ្លើតភ្លើនប៉ុន្តែពេលខ្លះវាអត់តន់ទៅដល់កម្រិតភ្លើតភ្លើននេះប៉ុន្តែយើងចង់ដាស់ឲ្យតន់សម័យហ្នឹងគេដែរចាអ្នកឡូដល់នេះខ្លះថាហេមានលុយដែរហើយថាទីទៅ ពេញឡាននាងឈ្មោះអីទីទៅឲ្យលយបន្តិចទៅបើអ្នកអាលយបន្តិចទៅហ្នឹងក៏ត្រូវដឹងថាលយក្នុងកម្រិតណាធ្វើកំឲ្យវាហួសមៀបកំឲ្យវាលើសភាគរយណោះចាយអនុសាសបបងធ្វើមិនយើងຕົក50%សម្រាប់យកទៅវិនិយោគអាហ្នឹងត្រូវចាត់ចាយអាហ្នឹងឲ្យវាចេញពី50%ដែលយើងត្រូវរับទាំងរឿងតម្រូវការចាំបាច់រឿងហប់ចប់រឿងបចាយ៤នឹងអីលើកកម្រងលើកពីខាងដើមហ្នឹងអាហ្នឹងគឺយើងយើងត្រូវគិតតែរបស់ហ្នឹង ហើយកណ្ណាដែលយើងមានគោលដៅយើងច្បាស់អាគោលដៅនឹងហើយអឺទាំងគោលដៅនៅក្នុងការរួនណៅនឹងវាមានទាំងអស់បច្ច័យ4នេះគោលដៅក្នុងការសិក្សាដើម្បីឲ្យយើងបានអានឹងយើងត្រូវបន្តចំណេះដឹងបងជូក៏លើកដែរថាចំណេះដឹងសំខាន់ណាស់សមត្ថភាពនេះយើងត្រូវតែ up to date បច្ចុប្បន្នយើងត្រូវរៀនពី A time ទៀតត្រូវរៀនពីការវិនិយោគមិនគ្រាន់តែយើងមានចំណេះមានការងាយធ្វើមានប្រាក់ខែមកថែឬក៏ថាយើងមានមុខលម្អមួយក៏បានយើងយើងក៏ត្រូវតែធ្វើមិនឲ្យរបបរបស់យើងនេះវារីចម្រើន diversify ខ្លួនឯងឲ្យវាមានប្រភពចំណូលឯផ្សេងផ្សេងទៀតច្រើនធ្វើអីដែលយើងឆ្លាញវាត្រូវតឹងអ្វីដែលជា L T 5របស់យើង legacy របស់យើង អីទៅជាអត្តន័យនៃជីវិតរបស់យើងអីទៅជាបុគ្គលហេតុនៃការកសាងក្រុមគ្រួសាររបស់យើងអានឹងឯងដែលវាកំណត់ឲ្យយើងបច្ចាក់ពីគោលដៅនៅក្នុងការស្រឡាញ់មួយទៀតយើងធ្វើអីដែលយើងស្រឡាញ់ពេលខ្លះវាមនវាវាមិនខាន់តែជារឿងការវិន័យឬក៏ការប្រកបរបររកទូទាត់ទៀតប៉ុន្តែវាអាចប្រកបនៅគុណតម្លៃនៅក្នុងការវិន័យរបស់យើងដែលវិន័យបែបសង្គម ការជួយសង្គមចាធ្វើអីមួយឲ្យចម្រើនទាំងអស់គ្នាយើងក៏ចម្រើនអ្នកចូលរួមនៅក្នុងគម្រោងនឹងក៏ចម្រើនសង្គមរបស់យើងទាំងមូលនឹងក៏រីកចម្រើនអានឹងកាលណាដែលយើងគិតទៅដល់រឿងហ្នឹង no I go to lead យើង lead the family យើងដឹកនាំគ្រូសាស្ត្ររបស់យើងមួយជាគម្រោងសម្រាប់កូនចៅយើងក្រុមគ្រូសាស្ត្រញៀនបិទបងប្អូនសាច់ថ្លៃសាច់បកការនេះអីសពក៏បែបយ៉ាងគឺផ្ដាំពីគ្រូសាស្ត្រនឹងមួយ លររតតាយើងដឹកនាំនៅក្នុងអង្គភាពដឹកនាំនៅក្នុងស្ថាប័ននៅក្នុងសង្គមរបស់យើងថែមទៀតអញ្ចឹងអា5ហ្នឹងវិគោលដៅនឹងឃ្លៀគឺយើងត្រូវរៀបចំវាចេញទាំងអស់ហ្នឹងដើម្បីឲ្យយើង achieve goal សម្រាប់គោលដៅយើងវាចាំបាច់ណាស់ត្រូវតែមានផែនការរាយម្ថុมันមានអីមួយដែលធ្វើដល់យើងអត់ត្រូវពាក់ព័ន្ធមួយលុយឯងចាគឺសិតទៅពាក់ព័ន្ធជាមួយលុយអញ្ចឹងយើងត្រូវរៀបចំផែនការរាយម្ថុហ្នឹងឲ្យមានភាពច្បាស់លាស់ ចាំទៅទៅធ្វើយើងកំណត់ប្រភពចំណូលកំណត់រឿងចំណាយកំណត់រឿងវិនិយោគរឿងអីអញ្ចឹងអ្វីដែលបង្ជូលលើកពីខាងដើមហ្នឹងតាំងពីរឿងស្គាល់ផលិតផលសិកាកម្មរៃវត្ថុអីទាំងអស់ហ្នឹងគឺយើងដាក់វិចូលនៅក្នុងផែនការរៃវត្ថុសម្រាប់គ្រួសាររបស់យើងអញ្ចឹងវាស៊ីសងថាតើគោលដៅរបស់យើងបែបម៉េចហើយផែនការរៃវត្ថុរបស់យើងហ្នឹងយើងអាចនឹងរៀបចំវាមានលក្ខណៈជាផែនការ5ឆ្នាំ1ឆ្នាំ2ឆ្នាំ3ឆ្នាំ នឹងកាន់វាទៅតាមនឹងដែរលោកគ្រូសាខ្លះគាត់មានគោលដៅវែងឆ្ងាយគាត់មានភៀបច្បាស់លាស់គាត់គិតរហូតទៅដល់នោះនៅនៅពេទ្យកូនអាយុ20ឆ្នាំមក ទៅទៅចង់ឃើញរូបភាពនឹងបែបហ្មត់នៅពេលដែលវ័យគាត់30ឆ្នាំគាត់អ្នកខ្លះគិតតែឲ្យយើងចាប់ដៃគ្នានៅពេលខួបអពមពាពីពីអឺលើកទី50ឆ្នាំរបស់យើងយើងចង់ឃើញរូបភាពរបស់យើងនឹងបែបហ្មត់ចាព្រោះអាចតែយើងយើងកាជាមួយគ្នា20ឆ្នាំយើងយើងនៅជាមួយគ្នា50ឆ្នាំចាអញ្ចឹងយើងគិតសម័យទាំងអស់គ្នារូបភាពនៃខួបអពមពាទី50ឆ្នាំរបស់យើងនឹងយើងចង់ឃើញបែបហ្មត់អានឹងគឺសពតែវាលេតទៅដល់ផែនការរាញ់ថុកដែលមានភាពកាន់តែច្បាស់លាស់ ហើយវាមានគេហៅថាមានព្រលឹងវិញ្ញាណនៅក្នុងនឹងណាគាត់កុំឲ្យផែនការវាគ្រាន់តែជាกระดาษគាត់ឲ្យផែនការវាគ្រាន់តែជាតួលេខប៉ុន្តែវាបញ្ចូលនៅ emotion វាបញ្ចូលនៅអារម្មណ៍នូវចេតនាមួយដែលវា inspire ដែលវាជំរុញដែលវាបង្កប់នៅភាពរំភើបដែលយើងគ្រាន់តែយើងយើងគិតរាល់ថ្ងៃដល់ផែនការដល់គោលដៅរបស់យើងយើងមានកម្លាំងបន្តថាមកពីណាទោះបីជាយើងធ្វើការដល់មិនស្ូវមានពេលសម្រាកបានច្រើនប៉ុន្តែយើងហាក់ដូចជាអត់មើលហត់អាននឹងបានជាគោលដៅមួយហើយបានជាផែនការរញថោដែលយើងមានប្រសិទ្ធភាព សម្រាប់ខ្ញុំអឺជាជាមុខវិសាថៃនៅក្នុងនឹងត្រូវតែមានគោលការណ៍ហេរិរញ្ញវិធុត្រូវតែមានវិន័យហេរិរញ្ញវិធុចាអឺបងបងជួរក៏លើកដែរថានឹងយើងយើងត្រូវថាមានគោលការណ៍តតខ្លួនរបស់យើងយើងអត់អាចចេះតែបង្កើតផែនការមកប៉ុន្តែយើងអត់អនុវត្តផែនការយើងអត់កំណត់គោលគោលការណ៍ច្បាស់លាស់អានឹងយើងយើងអត់ស្រេចបានទេឧទាហរណ៍បងលើកតាំងពីមុខវិសាតខ្លួនបងថាចំនួនមកត្រូវដាក់រួមសិន អឺដាក់រុំសិនហើយបាទយើងចែកទៅតាមខ្ទង់នីមួយៗតែយើងត្រូវចាត់ចែងបែបម៉េចអានឹងក៏នៅក្នុងផ្នែកការរញថុកដែរដូចយើងធ្វើការនៅក្នុងក្រុមហ៊ុនឬធ្វើការនៅក្នុងស្ថាប័នមួយចឹងពេលខ្លះយើងយើងអាចនឹងមិនសូវចាប់អារម្មណ៍យើងធ្វើការក្រុមហ៊ុនក៏ដោយនៅទីនេះមានខ្ញុំជឿថាមានបុគ្គលិកសមាគមឬក៏អង្គការឬក៏ក្រុមហ៊ុនឯកជនឬក៏ស្ថាប័នរដ្ឋឯមានចម្រុះទាំងអស់ យើងអាចនឹងមើលតាមគម្រោងគេមានទស្សនវិស័យបេសកកម្មគេមាន activity plan ផែនការសកម្មភាពមានប័ណ្ណចិត្ត plan មានអីសព្គ្រប់ពេលយើងធ្វើគម្រោងពេលយើងធ្វើការឲ្យគេយើងប្រយ័ត្នយើងត្រូវចាយតាមខ្ទង់យើងលើកផែនការយើងគិតអីតាមពី risk management តាមអីសព្គ្រប់ប៉ុន្តែសួរតែគ្រូសាស្ត្រវិញតែយើងបានគិតទាំងអស់នឹងអស់តែយើងយកអ្នឹងមកជា practically apply អានឹងអានឹង we in control ប៉ុន្តែនឹងវាជារឿងយើងវាជារឿងគ្រូសាស្ត្រយើងវាជារឿងយើងពីរនាក់ដែលត្រូវចាយ តែនឹងត្រូវគិតគូរដល់ហ្នឹងហើយយើងត្រូវធ្វើហ្នឹងឲ្យបានអានោះវាវាជាការផ្ដើមហើយយើងអនុវត្តវាមានផែនការឲ្យក៏ដោយតែបើយើងអត់បានអនុវត្តវាហីហីมันរំពឹងថាផែនការដែលយើងរៀបហ្នឹងត្រូវតែបានអនុវត្ត100%ឯងពេលខ្លះត្រូវត្រៀមភាគរយខ្លះដែលថាវានឹងមិនទៅតាមផែនការទេប៉ុន្តែត្រៀមភាពបត់បែនត្រៀមអឺផែនការនៅក្នុងការផ្លាស់ប្ដូរដែរ ក៏លើអ្វីដែលដែលជាស្ថានភាពបិទប្រកបនៅក្នុងក្រុមគ្រូសារបស់យើងពររឿងគ្រូសានេះពិបាកនៅក្នុងការនាយຕົកមុនណាពររឿងវាអាចប្រែប្រួលក្រោយពេលរៀបការរឿងវាអាចប្រែប្រួលនៅក្នុងកំឡុងពេលដែលយើងអនុវត្តផែនការនេះមួយនេះមួយអញ្ចឹងត្រៀមចិត្តសម្រាប់ទទួលយកនៅក្នុងការផ្លាស់ប្ដូរប្រកបដោយការទទួលខុសត្រូវចាអញ្ចឹងខ្ញុំខ្ញុំមានជាជាជាយោបល់រួមព្រម